បាទជម្រាបសួរបងបងដែលកំពុងតែស្វែងរកជាប្រភេទការិយាល័យបាទជាពិសេសនៅខាង Times Square នៅខាងទូកកអីបាទយើងមានប្រភេទទំហំ50ការ៉េម៉ែត្រជាមួយនឹងសាច់ក្រូស70ម៉ែត្រការ៉េបាទអឺដោយសារមួយរយៈនេះរៀងរវល់ច្រើនដោយសារតាយើងចេញកម្រងទី9នៅខាងបឹងកេងកងទី1នៃកម្រង Times Square អញ្ចឹងតកតងជាមួយនឹងខាង office យើងខានចេញជាវីដេអូអញ្ចឹងថ្ងៃនេះខ្ញុំមកថតបង្ហាញតកតងជាមួយនឹងទំហំ50ការ៉េម៉ែត្របាទសម្រាប់បន្ទប់នេះគឺយើងរៀបបានបុគ្គលិកប្រហែលជាខ្ទង់ជិត10នាក់ដែរសម្រាប់បន្ទប់នេះណាប៉ុន្តែដោយសារតែយើងដាក់ទូនេះទៅវាជាអៀនតិចសម្រាប់បន្ទប់នេះប៉ុន្តែបើសិនជាបងបងចង់ដកចេញអីក៏បានដែរសម្រាប់បន្ទប់នេះហើយយើងមានជាមួយនឹងម៉ាស៊ីនត្រជាក់ហើយនឹងវិញនួនអីគឺយើងមានមួយសេតអីសម្រាប់បន្ទប់នេះអញ្ចឹងបងបងជួលយើងចំណាយទៅលើតែថ្លៃទឹកភ្លើងឯងអញ្ចឹងតកតងជាមួយនឹង view អីគឺស្អាតដែរបងបងសម្រាប់បន្ទប់នេះណាបាទអញ្ចឹងសម្រាប់បងបងដែលចង់បានជាប្រភេទការិយាល័យសម្រាប់ជួលដំណើរការក្រុមហ៊ុនបងបងអាចឆាតមកកាន់ពួកយើងដើម្បីឆែករក unit ដែលជាតម្រូវការសម្រាប់ដំណើរការក្រុមហ៊ុនរបស់បងបងបានអញ្ចឹងសូមអរគុណច្រើននិងសូមជម្រាបលាបងបង។